ា Harvest ដែលទទួលថវិកាគ្រប់គ្រងពីទីភ្នាក់ងារសហរដ្ឋអាមេរិកដែលយើងហៅកាត់ថា USAID និយាយទៅគម្រោងមានរយៈពេល5ឆ្នាំតាំងពីឆ្នាំ2017រហូតដល់2022ក្នុងនោះយើងបានជួយបន្លៃដែលគាត់ចូលនៅក្នុង specialty product ណាហើយនិយាយទៅដែលយើងចាប់ដៃគូជាមួយបន្លៃធម្មជាតិដោយសារតែយើងឃើញសក្តានុពលរបស់បន្លៃដែលគាត់គេហៅថាដឹកនាំដោយស្ត្រីមួយរូបដែលមានគេហៅមាន passion ក្នុងការ run business គាត់ឲ្យបានជោគជ័យអញ្ចឹងយើងជួយបន្លៃហ្នឹងឲ្យគាត់អាច sustain business របស់គាត់បានន័យថាធ្វើឲ្យមុខចំនួនរបស់គាត់គេហៅថាមាននិរន្តរភាពហើយយើងសង្ឃឹមថាបន្លៃនឹងអាចគេហៅថាអាច scale business គាត់ហ្នឹងឲ្យធំជាងមុនដំបូងគឺយើងបង្កើតបន្លៃធម្មជាតិហ្នឹងគឺយើងធ្វើជា scrap ហ្នឹងហើយហើយ scrapដំបូងឡើយគឺយើងអត់ទាន់មានការវិខ្ចប់អីត្រឹមត្រូវទេដូចយើងលក់សម្រាប់ថាយើងបង្កើតអាជីវកម្មហ្នឹងដើម្បីជាផ្នែកមួយនៃប្រាក់ចំណូលដែលយើងរកបានបន្តបន្សំចាហើយឥឡូវគឺយើងមានផលិតផលច្រើនមែនតើតកតងជាមួយនឹងបលីឬយើងមានប្រេងដូងយើងមានសាប៊ូយើងមានផលិតផលថែសាស្បែកច្រើនដែលតកតងជាមួយនឹងផលិតផលធម្មជាតិហើយយើងកែច្នៃដោយដៃចាបលៃគឺជាគ្រឿងមួយយ៉ាងដែលយើងប្រើប្រាស់សម្រាប់ធ្វើឆ្ពង់សម្រាប់ជាថ្នាំឆ្ពង់ឲ្យភ្ញៀវហើយនឹងជាផ្នែកមួយដែលយើងយកទៅប្រើប្រាស់នៅលើស្បែកឧទាហរណ៍យើងអាចយកវាទៅធ្វើជា scrap យើងអាចយកវាទៅធ្វើជាស្អំសម្រាប់កន្លែងដែលឆ្លោះក្រិចចុករយឬក៏ហើមសរសៃជាដើមគម្រោងរបស់ Harvest 2គឺជួយខ្ញុំច្រើនមែនតើតកតងជាមួយនឹង marketing ដែលខ្ញុំអត់ដែលធ្លាប់គិតថាខ្ញុំគួរទៅធ្វើវាតកតងជាមួយនឹង processing standard ដែលខ្ញុំចង់រៀនសិតតែជាកញ្ចប់លុយដែលយើងត្រូវចាយយើងត្រូវជួលគ្រូជំនាញយកមកពឹកហាត់របស់យើងប៉ុន្តែយើងអត់ដែលចាយអីសោះដោយមានការគ្រប់គ្រងពីខាងពួកគាត់ច្រើនមែនតើមិនត្រឹមតែប៉ុណ្្នឹងគឺយើងបានហេរ៉ាញ់ប្រទានពីខាងគាត់ដោយឥតសំណងទៀតវាធ្វើឲ្យយើងអាចពង្រីកហើយក្រុមការងារគឺគាត់ចាប់ដើមថាយើងរស់ឡើងវិញហើយនៅពេលហ្នឹងហ្នឹងហើយអញ្ចឹងនៅពេលដែលពួកគាត់ខ្ញុំអាផ្លាយជាប់សារក្រោយនេះទៀតគិតថាយើងនឹងមិនអាចបញ្ឈប់ទេគឺយើងត្រូវតែទៅដល់ណាក៏យើងត្រូវតែទៅដែរក្រោយមកក៏ពួកគាត់ support ទៅលើជំនាញអីផ្សេងផ្សេងទៀតដែលតកតងជាមួយនឹងផលិតកម្មអីជាដើមប៉ុន្តែអ្វីដែលធំជាងគេគឺគ្រប់ចំណុចដែលខ្ញុំខ្វះខាត Harvest 2ហើយនឹង USAID គឺបំពេញឲ្យខ្ញុំទាំងអស់យើងជួយបន្លៃមិនត្រឹមថាឲ្យគាត់ទៅលើតហេរ៉ាញ់ប្រទានរៀងហៅថា grant ទេយើងក៏មានជួយគាត់តាមរយៈការផ្សារភ្ជាប់រវាងបន្លៃទៅនឹងទីផ្សារមួយចំនួនអញ្ចឹងធ្វើយ៉ាងណាឲ្យ product របស់គាត់ហ្នឹងអាចឲ្យអតិថិជនជាច្រើនបានស្គាល់ពួកនិយាយទៅ product គាត់មានគុណភាព raw material គឺជាកន្លែងដែលសំខាន់បំផុតសម្រាប់យើងជាអ្នកកែច្នៃអញ្ចឹងយើងត្រូវពិនិត្យនិងសហការជាមួយនឹងអ្នកចំការឲ្យយើងធ្វើ orientation ជាមួយគាត់តាក់ទងជាមួយនឹងយើងត្រូវការរបស់មួយដែលល្អដែលมันមានការបំពុលទៅលើថ្នាំឬក៏អីទេវាអាចប៉ះពាល់ទៅលើផលិតផលរបស់យើងហើយបន្ទាប់មកគឺយើងមានការធ្វើកុងត្រាជាមួយនឹងគាត់ជាក់ស្ដែងហើយយើងមានខាងក្រុមការងារដែលជា donor របស់យើងក៏ទៅចុះទៅជាមួយគាត់ទៅមើលដែរអ
ปีมนยมดำเลยขณะครูซาแต่ยมดำติดตัวสำหรับดมเรากาขนมครูซาตอนท้ายแล้วยมชับดำตรงตรีทมเลยซาแต่มีดมเรากากันได้จราจรจนมนข้างสับปะกำปลายทอมเจียนกับเจ้าของตรามวยพงยมดมไล่กู้ซ้อมยังไงตัวโยบานบางสิ่งที่ยังอัดเจ้าองตราเปคละตีปซาสระยังตีปซาสระยังวิอาตลายตีได้ยังมันอาจจะตัวโยบานหรือก็วิอัดมีตีปซาสอบันท้ายไปได้ยังเจ้าองตราเนี่ยต้นอพอลบอกยังบ้านยังดังแต่มีตีปซา